ប្រហោះ10កើតខែចេសឆ្នាំម្សាញ់សប្ស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី5ខែមិថុនាឆ្នាំ2025នៅបញ្ជាការដ្ឋានកងទ័ពជើងទឹកជ្រោយចង្វាបានផ្សព្វផ្សាយការងារអប់រំចិត្តសាស្ត្រប្រចាំឆ្នាំ2025ក្រោមប្រធានបទប្រវត្តិថ្នាក់ដឹកនាំរបស់សម្ដេចទាំង3ដូចជា1សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា2សម្ដេចពិជ័យសេនាទាបាញ់ឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា3សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រោមអធិបតីភាពឯកឧត្តមឧត្តមនាវីតូមឿងវ៉ាន់នឿននាយសេនាធិការរងកងទ័ពជើងទឹកជាកិច្ចចាប់តាមកម្មវិធីខ្ញុំបាទសូមគោរពឯកឧត្តមឧត្តមនាវីតូមឿងវ៉ាន់នឿននាយសេនាធិការរងកងទ័ពជើងទឹកជាទីគោរពដ៏ខ្ពង់ខ្ពស់សូមគោរពឯកឧត្តមអស់លោកនាយនាវីនាយនាវីរងនិងពលនាវិកសមាជិកសមាជិកានៃអង្គវិធីជាទីគោរពស្រឡាញ់រាប់អានកម្មវិធីបន្តខ្ញុំបាទសូមការអនុញ្ញាតសូមគោរពអញ្ជើញឯកឧត្តមឧត្តមនាវីតូមឿងវ៉ាន់នឿននាយសេនាធិការរងកងទ័ពជើងទឹកឡើងផ្សព្វផ្សាយប្រវត្តិថ្នាក់ដឹកនាំដូចជាសម្ដេច អរគុណសំយុអរគុណនយោបាយសាសនាលោកគុណក្នុងព្រះឯកនិងប្រកបនយោបាយសាសនាដែលនាំមកនូវសន្តិភាពនៅតែប្រទេស ជាមួយនឹងការបដិញ្ញារៀនយកទិដ្ឋានសេដ្ឋកិច្ចឲ្យបានលិខិតដែលបានកន្លងហួសទៅជា28ឆ្នាំមកនោះបានឲ្យដឹងថាឯកឧត្តមហ៊ុនម៉ាណែតបានចូលទៅធ្វើកម្មសិក្សានៅធនាគារពិភពលោកដែលត្រូវបានបញ្ជូនទៅធ្វើការងារនៅប្រទេសកុងហ្គោបន្ទាប់ពីជាប់បរិញ្ញាបត្រជាន់ខ្ពស់នៅសាកលវិទ្យាល័យញូវយ៉កឯកឧត្តមហ៊ុនម៉ាណែតធ្លាប់បានទៅរស់នៅជាមួយគ្រួសារមួយនៅប្រទេសបារាំងដោយស៊ីឈ្នួលបែបផ្នែកបងគ្រួសារនេះដើម្បីរៀនភាសាបារាំងនៅពេលរៀនខាងទឹកនៅប្រទេសអង់គ្លេសឯកឧត្តមហ៊ុនម៉ាណែតបានចូលបង្រៀនគណិតវិទ្យាសម្រាប់វិស័យឆ្នាំទី2និងទី3ដើម្បីបានប្រាក់ខ្លះសម្រាប់ រយៈពេល5ឆ្នាំគេបាននឹងអ្នកភូមិជាច្រើនមកពីកន្លែងផ្សេងផ្សេងគ្នាដែលគេគិតពីការធ្វើបាបពីរបស់រដ្ឋអំណាចមូលដ្ឋានបានរស់នៅក្នុងព្រៃបង្កើតជាកម្លាំងតស៊ូមួយដើម្បីជួយប្រជាជនក្នុងតំបន់នោះ ពេលនោះគេឃើញគេលោឡាឡាមកគេនាំប៉ូលីសចូលមកគឺមកគេមកមិនមែនជាមកចាប់ប្អូនស្រីខ្ញុំទេគឺបែរជាមកចាប់ខ្ញុំវិញចាប់ខ្ញុំយកទៅដាក់នៅប៉ុស្តិ៍ប៉ូលីសហ្នឹងពេលនេះគឺនៅទីនោះឯងគឺជាការធ្វើទរណកម្មធំណាស់គឺមានការចាប់ចងមានការយកភ្លើងមកឆក់មានអីសពបែបយ៉ាងទាំងអស់ រួចវាសួរថាឥឡូវមានដាំអីទៀតទេដាំអីទៀតទេហើយមិនលងដាំអីតន់ទេគឺយើងពេលនោះគឺនេះគឺវាចាប់ដើមបាញ់ហ្មងបាញ់តកោ ខ្ញុំឲ្យប្រពន្ធខ្ញុំលក់បីទាំងអស់យកលុយជូនមេភូមិ ជិតហើយសម្រាប់